អ្នកចេះច្បាប់សង់ជួយពន្យល់ផងតើលោកខុសធ្ងន់ប៉ុណ្ណាទៅទៅផែងវណ្ណៈហេនិយាយថាបើជាខ្ញុំមិនចាំបាច់ប្តឹងប្តល់ទេបាញ់ចោលតែម្ដងឧបត្ថម្ភកម្មវិធីដោយអេស៊ីលីដាប្រជាធនធានគីដែលលោកអ្នកជឿទុកចិត្ត លោកផែងវណ្ណៈដែលកន្លងមកធ្លាប់តែមានមហាជនជាច្រើនពេញចិត្តជាមួយនឹងការជួយដោះស្រាយក៏ដូចជាវិញ្ញាណបញ្ហាអយុត្តិធម៌ទាំងឡាយនៅក្នុងសង្គមស្រាប់តែប៉ុន្មានថ្ងៃចុងក្រោយនេះគេសង្កេតឃើញថាលោកហ៊ានរហូតលោកដៃដល់ខាងព្រះពុទ្ធសាសនាព្រមទាំងបានប្រើពាក្យសម្ដីមិនសមរម្យពោលជេរប្រមាថទៅដល់ព្រះមហាវិមលធម្មពិនសែនដែលជាបុគ្គលសង្ឃវិអង្គមានព្រះជន្មច្រើនវស្សានិងតែងតែអប់រំទូន្មាននៅអវត្តល្អៗដល់ពុទ្
ក្នុងវីដេអូឡាយរបស់លោកថាប្រសិនបើវាកូនលោកដល់ថ្នាក់នេះខ្ញុំនឹងទៅបាញ់ចោលនិងកាប់ចោលមិនចាំបាច់អនុវត្តច្បាប់ឡើយយោងតាមសម្ដីរបស់លោកផែងវណ្ណៈមានមហាជនជាច្រើនក៏ដូចជាសង្ឃជាច្រើនបានសម្ដែងនៅការមិនពេញចិត្តព្រោះពាក្យសម្ដីនេះសបញ្ជាក់ឲ្យឃើញថាជាការលើកទឹកចិត្តឲ្យមានអំពើហិង្សាក៏ដូចជាអំពើប្រិស័យនៅក្នុងសង្គមខណៈដែលរាជរដ្ឋាភិបាលក៏ដូចជាក្រសួងពាក់ព័ន្ធខំប្រឹងទប់ស្ក